ក្រៅទូការរិះគន់ពីប្រជាពលរដ្ឋរឿងឈ្មោះដឹកជួងលក់ដូចហែកឋិនមេពេអឹមខេត្តក្រចេះដាក់បົດបញ្ជាក្តៅដល់មន្ត្រីក្រមអវ៉ាត់បន្ទាប់ពីមហាជនរិះគន់អាជ្ញាធរសមត្ថកិច្ចចម្រុះខេត្តក្រចេះបើកដៃឲ្យឈ្មោះជួញដូរជួងឆ្លងដែនទៅប្រទេសវៀតណាមនិងក្រុមឈ្មោះដឹកជញ្ជូនឈើលក់តាមដេប៉ូដូចហែកឋិនពេលនេះមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះបានដាក់បົດបញ្ជាក្តៅដោយប្រមានដកបញ្ឈរជើងមន្ត្រីក្រមអវ៉ាតហើយប្រសិននៅបណ្តោយឲ្យមានករណីខាងលើនេះនៅបន្តសារសំឡេងរយៈពេល13វិនាទីរបស់លោកសានប៊ុនថានមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះផ្ញើជូនមន្ត្រីកងរាជអាវុធហត្ថតាមគោលដៅមួយចំនួនដែលមានក្រុមឈ្មោះដឹកឈើនិងដឹកជួងដែលបានបែកធ្លាយក្នុងក្រុម Telegram រដ្ឋបាលខេត្តបានសង្កត់ធ្ងន់ថាលោកលុនប៊ុនផលលោកសួនបូណាលោកយុទ្ធម៉ោងនឹងទៅបើមានឡានខ្ជួងចេញអញដកចោលតែម្ដងប្រាប់ឲ្យហើយការចេញសារសម្លេងក្តៅបែបនេះក៏ព្រោះតែមន្ត្រីក្របលពៅទាំងនោះមិនគោរពតាមបົດបញ្ជាថ្នាក់លើពិសេសបົດបញ្ជារបស់ឯកឧត្តមនាយឧត្តមស្នៃសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មាធិការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិដោយបណ្ដោយឲ្យក្រុមឈ្មួញនៅខេត្តក្រចេះធ្វើផ្ជុះធ្វើភ្លៀងប្រព្រឹត្តបទល្មើសព្រៃឈើយ៉ាងរលូនទៅតាមមូលដ្ឋានរបស់ពួកគេគ្រប់គ្រងដើម្បីទទួលបានលៀបស្ការៈក្រោមតុកសូមបញ្ជាក់ថាសម្រាប់ខេត្តក្រចេះមួយរយៈចុងក្រោយនេះក្រុមឈ្មួញដឹកជញ្ជូនខ្ជូងឆ្លងដែនទៅប្រទេសវៀតណាមនិងក្រុមឈ្មួញជួញដូរឈើហាក់ទុះក៏ក្រើកឡើងវិញចាប់តាំងពីប្រមុខរដ្ឋាភិបាលប្រកាសបើកប្រទេសឡើងវិញដោយពួកគេសម្រុកដឹកឈើនិងខ្ជូងចេញលក់ដូចហែកឋិនខណៈការបង្ក្រាបបានត្រឹមតែវាយស្មៅបង្អើលពោះប៉ុណ្ណោះតាមពិតទៅគោលដៅទាំងនោះមិនមែនមានតែខាងមន្ត្រីកងរាជអាវុធហត្ថទេដែលទទួលបានភាកលៀបពីក្រុមឈ្មួញទុច្ចរិតក្រុមសមត្ថកិច្ចជំនាញដូចជាមន្ត្រីបរិស្ថានមេប្រីនិងសមត្ថកិច្ចចម្រុះផ្សេងទៀតសុទ្ធតែទទួលបានភាកលៀបដូចគ្នាទៅបានជាក្រុមឈ្មួញដកកាត់តំបន់មួយចំនួនឆ្លងកាត់តំបន់មួយចំនួនទៀតបានយ៉ាងរលូននោះតែបើឈ្មួញឆ្លងដែនមកពីខេត្តផ្សេងច្បាស់ជាឆ្លងមិនផុតពីក្រុមត្រួតត្រាចាប់តាមដងផ្លូវទាំងនោះឡើយយ៉ាងណាប្រជាពលរដ្ឋនៅខេត្តក្រចេះបានសម្ដែងការសាទរនៅចំណាត់ការរបស់លោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះពេលនេះទោះបីរឿងយឺតបន្តិចប៉ុន្តែក៏អាចទប់ស្កាត់បាននៅក្រុមឈ្មួញទុច្ចរិតបានមួយកម្រិតដែរក្រុមឈ្មួញទាំងនោះបើគ្មានភ្លើងខៀវពីអាជ្ញាធរសមត្ថកិច្ចចម្រុះទាំងនោះទេពួកគេមិនអាចដឹកអនុផលព្រៃឈើចេញលក់ឆ្លងដែនកាត់ពីស្រុកមួយទៅស្រុកមួយរហូតដឹកឆ្លងដែនទៅវៀតណាមនោះឡើយសមដោយសភាសិទ្ធខ្មែរពោលថាបើខ្មោចស្រុកមិនឲ្យដៃខ្មោចព្រៃក៏មិនហ៊ានចូលស្រុកដែរដូច្នេះការដាក់បົດបញ្ជាក្តៅនេះសង្ឃឹមថាមន្ត្រីក្របលពៅទាំងនោះនឹងភ្ញាក់រលឹកឡើងវិញហើយអង្គភាពដតីទៀតក៏គួរតែអនុវត្តដោយលោកមេបញ្ជាការកងរាជអាវុធហត្ថដែរទើបប្រសើរ